ភ្លៀងទៀតហើយភ្លៀងរាល់ដល់ថ្ងៃមកបងប្អូនភ្លៀងរហូតហ្មងមិញខ្ញុំមេឃខ្មៅល្ងិតម្ដុំនោះនៅខ្លះវិញតែពេលភ្លៀងភ្លៀងរហូតយើងតែម្ដុំនឹងត្រឹមតែភ្លៀងស្អល់ទៀតស្អល់ខ្លាំងណាស់